ហើយជាពិសេសអ្នកដែលស្រែកមកចដូរទៅក្រៅប្រទេសនោះស្រែកជ័យយោដួលហើយប៉ុន្តែខ្លួនឯងកំពុងបាត់ក្របផ្សល់តែកំភ្លើងព្រោះកាលមុនយកអានឹងចាំបែកដុតប្រជាពលរដ្ឋដែលបងប្អូនភៀសច្រើននៅក្នុងចំណោមអ្នកដែលបារម្ភមិនទាន់ទុកចិត្តពីរឿង DTA ទេពួកបងប្អូនមាន3ក្រុមក្រុមទី1គឺអ្នកមិនទាន់ទុកចិត្ត DTA សៀវក្រុមទី2អ្នកទុកចិត្តគ្រប់គ្រងឲ្យការជួយអ្នកទី3អត់ជួយអញ្ចឹងនៅក្នុងចំណោមអ្នកទី1នេះមានមួយក្រុមទូចដែលគាត់បំផុសអានឹងជាប្រចាំខ្ញុំថាឲ្យអ្នកឯងចោះដាវអ្នកឯងយកមកចាក់ដើម្បីឲ្យអ្នកផ្សេងផ្សេងបារម្ភរហូតឥឡូវអ្នកឯងអស់ដាវទៅហើយអញ្ចឹងទៅជប់លៀងផឹកចោះសូជូនឹងប៉ុន្តែប្រហែលប្រយ័ត្នក្រោយពីអបអសាទរជប់គេថាផឹកកើតទុកព្រោះអស់ក្របដើម្បីបាញ់រដ្ឋាភិបាលអស់ក្របដើម្បីចាក់បំផុសប្រជាជនឲ្យព្រួយបារម្ភឥឡូវប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមូលគ្នាហើយឯកភាពគ្នាហើយឥឡូវកុំឲ្យវាមកសើរឿង DTA ទៅទៅតែរួមគ្នាទៅអភិវឌ្ឍខ្លួនឯងរួមជាមួយដៃគូផ្សេងផ្សេងតែធ្វើតាមលទ្ធភាពធ្វើទៅបានទៅឥឡូវអស់កង្វល់ខ្មែររួមគ្នារួមគ្នាឯកភាពគ្នាអស់អារឿងតូចតាចនោះទៀតអញ្ចឹងគឺឯកភាពគ្នាអញ្ចឹងអ្នកដែលចង់ចំចលណានោះនឹងអស់គ្រាប់ហើយអស់ដាវហើយ